ត់ហូបបាយទៀតទេទៅដេកនៅហោះនោះវិញមែន បាទ ទៅដេកនៅនោះវិញ ដេកយ៉ាងណា អូ និយាយមីមានទេមី ម៉ែមកបាទ បាយមក3 4 លែងឃ្លានបាយខ្ញុំឆ្ងល់ខ្ញុំស៊ីច្រើនណាស់វាកោជើងខ្ញុំទូចទូចមកវិញអេចែលីណាហ្នឹងធ្វើការអត់ចែលីណាថារកសង្សារជប៉ុននឹងខ្ញុំមួយមិនហី អឺស្មារស្ងាប់វិញ ផ្សាយធ្វើការកាក់យប់វិញហើយយកខ្មែរទៅយកខ្មែរតើខ្ញុំទៅយកអីសង្សារជប៉ុនហ៎ខ្ញុំចេះនិយាយជប៉ុនខ្ញុំថាខ្ញុំចង់យកសង្សារខ្មែរនៅជប៉ុនជា និយាយយើងបោកស្មៅយកឲ្យផឹក នឹងបោកនៅក្នុងនឹងមួយកងទៀតអត់សាក់ដាំហូបទៅគីឡូបាត់ អើយ ផ្សំទៅកូនខ្មែរដូចខ្ញុំចាប់ហើយអញ្ចឹងគេថាគេយកប្តីខ្មែរធ្វើការនៅជប៉ុនឲ្យមិត្តភក្តិខ្ញុំរកឲ្យមិនមែនអើយយកប្តីជប៉ុនទេពូឯងឲ្យធុកមូហងឲ្យផលឲ្យធុកមូហងថ្មិញសមឯងបើមកឲ្យសមមិនបើខ្ញុំការខ្ញុំនៅខ្មែរខ្ញុំពេលខ្ញុំមើល6ខែពេទ្យណាត់ទៅសម្អាតថ្មិញម្ដងឲ្យសអញ្ចឹងណា6ខែទៅម្ដងនៅពេលខ្ញុំមកថៃនេះខ្ញុំអត់បានសម្អាតថ្មិញទៀតទេអត់តមានពេលចាំមើលថ្ងៃណាតនេមានពេលចឹងឲ្យគេសម្អាតឲ្យពេលចឹងថ្មិញសកាលមុនណាខ្ញុំអត់តន់តថ្មិញណាខ្ញុំអត់ពេលខ្ញុំនៅលេង TikTok អញ្ចឹងអត់សូវបានមេដូងទេពេលខ្ញុំតថ្មិញហើយអូនិយាយមែនបងចុចឲ្យបេះដូងច្រើនហ្មងមកពីខ្ញុំតថ្មិញទៅប្លែកដល់ការខ្ញុំតន់តថ្មិញអត់មានអ្នកឲ្យសោះអូយមកមុខច្រើនណាស់ឃើញហើអត់នេះសត្វតបុកហ្នឹងអូយសាច់ខ្ញុំផ្អែមហ៎ចន់មកវាចង់ខាំសាច់ខ្ញុំខ្លាយឃើញអញ្ចឹងណាពេលខ្ញុំចុកកវលពេលខ្ញុំចុកកវលពីរតង់ឡើយនេះខ្ញុំលេបថ្នាំឡើងមួយខែថ្នាំសះតបៅចេញខ្ទុះមកចេញឈាមមករាល់ថ្ងៃខ្ញុំថាអូផ្លែជាប៉ុណ្ណាណែចេះអីដែរចេះវិជាដាច់ដែរហើយឡើងលេបថ្នាំសះឡើងមួយខែខ្ញុំរៀងរហូតឈប់ចុកកជាពីរតង់ខ្ញុំឲ្យគេបាញ់អើយកាំរស្មីឲ្យគេអត់សម្អាតតិចយើងហ៎បាញ់តគ្នាច្រើនពេកហ៎ដល់ពេលអញ្ចឹងសាច់យើងខ្លាយដាក់ទៅឲ្យគេបាញ់ឲ្យចប់ហ្មងខ្ញុំឈឺដេកយំរាល់ថ្ងៃសាច់ខ្លាយហ្នឹងបាធ្វើអីមិនតិចកនេះណាចា ដាំណាំ ដាក់ធុកមូចាំមើលមុខខាំទៀតអត់ខ្ញុំខឹងមូសមិនចឹងបានខឹងមូសវិញហើយអូនហើយអូយធ្វើចេះបានខ្ជួតនេះមកអាគេជាអូពេលចឹងទៅស្អាតមកខំយើងហ្នឹងហើយមកខំខ្ញុំនេះឥឡូវខ្ញុំឲ្យធុកមូសហើយតិចវារត់ទៅអស់ហើយកំបីតែមូសក៏ចង់ខ្ញុំអត់យល់តាមចិត្តខ្ញុំចង់ចុកកវនៅលើនេះស្អាតតែខ្ញុំឃើញគេចុះហើយនិយាយមែនប៉ុន្តែពេលខ្ញុំចុះអត់បានសោះខ្ញុំអត់យល់ពេលចុះទៅតិចខ្ញុំខ្លាយវងពាក់កៅទេ សរសេរខុសខ្ញុំចង់ស្អាតដូចគេណាប៉ុន្តែសាច់ខ្ញុំคลายសាច់ខ្ញុំសាច់ផ្អែមហ្មងធ្វើឲ្យឆាប់คลายបងឈឺមិនបាច់ទេនេះចុះឡើយនេះស្អាតណាស់និយាយមែនមើលគ្រាន់តែមើលចឹងណាស្អាតដែរនេះពេលដល់ពេលអញ្ចឹងទៅអត់មានកវលពាក់អង្គគេពាក់បានពាក់ទៅឈឺបើយើងពាក់បានតែមួយថ្ងៃទេតែបើសិនជាយើងពាក់ឲ្យច្រើនទៅជា2ថ្ងៃអីទៅបើទៅជាហ្មងហើយញ៉ចង់មកខំអញប្រាប់អញវិញតងាប់ខ្ញុំប្រាប់មូសចូលនៅក្នុងបន្ទប់ខ្ញុំមួយខ្ញុំវាយវាតងាប់បើសិនជាខ្ញុំវាយវាអត់ងាប់ខ្ញុំអត់ដេកទេខ្ញុំរកវាតឃើញនោះពេលនេះហើចុះហើឡើងមុខខ្ញុំហ្នឹងខឹងហ្មងសិនខ្ញុំអត់ដេកទេមួយថ្ងៃហ្នឹងតើខ្ញុំបានវាយវាងាប់សិនខ្ញុំដេកអាណាខំប្រាប់ខ្ញុំវាយងាប់ចិត្តអស់ហើយនេះជាមួយណាជាមួយខ្ញុំអញ្ចឹងមូសអើយវាយប៉ុណ្ណឹងចុះទម្រាំតែប្តីទៀតវាយប៉ុណ្ណាព្រមឲ្យវាយមែនតែចេតថាអញ្ចឹងខ្ញុំនិយាយមែនខ្ញុំខឹងគេដែរបានយូរឯងសម្រាប់ខ្ញុំផ្ទាល់ចិត្តទុនពេលដែលគេវាយខ្ញុំអីអញ្ចឹងនៅមួយគេវាយយើងយើងហោចណាស់ឆ្លុះគ្នាអីកន្លះម៉ោងគេវាយយើងអញ្ចឹងកន្លះម៉ោងក្រោយគេទិញប្រេងកន្លះមកលួងលាបឲ្យយើងត្រូវគ្នាវិញខ្ញុំមិនដែរចេះគុំគេមិនអត់យល់ចិត្តខ្លួនឯងកម្រគុំគេសំបីតែមនុស្សណាក៏ដោយត្រឈឺព្រោះអូនសំបីតាមនុស្សស្រីក៏ដោយខ្ញុំធ្លាប់ឆ្លោះគ្នាជាមួយស្អប់គ្នាខឹងមុខគ្នាជេរគ្នាតែបើគេមកនិយាយរកយើងនិយាយរកវិញអត់ចេះគុំគួនទេមនុស្សខ្ញុំអត់ចេះគុំគួនគេទេហើយមនុស្សខ្ញុំនិយាយមែនណាខ្ញុំសំបីតែមូខំប៉ុណ្ណឹងចុះខ្ញុំនិយាយមែនណា